បងប្អូនប្រជាប្រដ្ឋខ្មែរនៅក្នុងស្រុកនគរស្រុកជាពិសេសបងប្អូននៅប្រើប្រាស់បណ្ដាញសង្គម Facebook នៅពេលនេះដែរអើយក្បួនរបស់យើងបានដង្ហែនៅតាមស្ថានទូតនានានឹងហើយក៏បានសម្រាកនៅជាស្ថានទូតយួននឹងជាពេលម៉ោង 3 ស្រាប់ទៅហើយហើយខ្ញុំបានឃើញយុវជនយើងជាច្រើនក៏មានទឹកសុខមាននំប៉័ងហើយក្រុមយុវជនជាច្រើនទៀតក៏មានបាយមានអីជាការចែកជូនទៅដល់បងប្អូនអំពូមីងជាពិសេសប្រគេនចង្ហាន់ដល់ព្រះសង្ឃដែលបានចូលរួមនៅទីន
ជាស្រ័យផងនេះជាការចូលរួមទឹកចិត្តពីបងប្អូនខ្មែរយើងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលចូលរួមចំណាយពេលវេលាផ្ទាល់ខ្លួនចូលរួមទាំងអស់គ្នាហើយលំបាកទាំងអស់គ្នាដើម្បីសង្គមជាតិយើងទាំងអស់គ្នាដូច្នេះសូមអរគុណហើយជាពិសេសអរគុណទៅដល់បងប្អូននៅក្នុង Facebook ដែលមានការចូលរួមគ្រប់តរ Like យ៉ាងច្រើនមើលនេះរយៈពេលប្រហែលថ្ងៃនេះដល់នេះខ្ញុំបង្ហោះពីសកម្មភាពការប្រឆាំងនឹងពួកយួនដែលបានបំភ្លៃប្រវត្តិសាស្ត្រខ្មែរនេះជាការបញ្ជាក់ថាបងប្អូនខ្មែរយើងក៏ជាក្រោកឈរមែនដូច្នេះសូមអរគុណសូមជួយ Like